មីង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  ចា មីឯងដើរសុំមែន អើ មីឯងទៅណាវិញចុះ មកដល់សាឡនហ្នឹងណា បាទបាទ មកដល់សាឡន រកសាឡនហើយនោះនរណាគេមីង កូនកំងខ្ញុំ បាទ កូនកំងខ្ញុំ អូមានប្រាប់ថាកូនកំមុំទៀត ចា មីឯងមានប្រាប់ក៏ដឹងដែរកូនមីឯងហ្នឹង មិនដឹង កំមុំមកជីវិតបងប្អូននៅនេះគឺថាអត់មានតោះទេណាតាំងពីក្បាលរហូតដល់ចុងជើងបងប្អូននៅនេះអូយបងប្អូនអូ អើ ដូចក្រំ7ស្អុយមីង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  ចា មីឯងដើរសុំមែន អើ មីឯងទៅណាវិញចុះ មកដល់សាឡនហ្នឹងណា បាទបាទ មកដល់សាឡន រកសាឡនហើយនោះនរណាគេមីង កូនកំងខ្ញុំ បាទ កូនកំងខ្ញុំ អូមានប្រាប់ថាកូនកំមុំទៀត ចា មីឯងមានប្រាប់ក៏ដឹងដែរកូនមីឯងហ្នឹង មិនដឹង កំមុំមកជីវិត អើ មីងដូចមែនអ្នកអំពេញ មែនតែពេញទេ អ្នកមកឲ្យព្រៃ ហេ ហេនិយាយមកឲ្យព្រៃវែងមែន ចា ខ្ញុំថាមកឲ្យព្រៃវែងហ្នឹងណា មកកាគេនៅពេញហ្នឹងណា បាទ មកកាគេនៅពេញ អូអ្នកអំពេញគេប្រាប់កា ចា អូគេប្រាប់មីឯងដែរ ហេ អើនិយាយគេប្រាប់កាមីងនៅខេត្តដែរចឹង ចា ហើយពីអ្នកម៉ែកូនបដើគ្នាទៅណា មកដល់សាឡនហ្នឹងណា អូ ហើយនៅហ្នឹងមិនដឹងសាឡនណាផាស្អាតអត់ សាឡនគេ ចា រកសាឡនណាផាត់ស្អាត ចា អូយសាឡនគេថាផាត់ស្អាតស្អាតគាត់ថាផាត់មីងហ្នឹងកូនមីងខ្ញុំមិនហ៊ានធានាទេ អើ មែនទេខ្ញុំមិនហ៊ានធានាជាមួយទេជេ មិនចេះស្អាតណាស់ណាទេឲ្យទៅចូលកញ្ចក់ទៅបានហើយ មិនបាច់រកស្អាតទេឲ្យចូលគេចូល ចា ហើយមីងហ្នឹងកូនមីងគេទៅចូលគេចូលដែរ ហេ មីងនេះចូលរចនាសាឡនហ្នឹងហ្មងទៅចុង ហ្នឹង ហ្នឹងហើយចូលដើរសុំហ្នឹងមីង អើ ឥឡូវគឺថាក្មួយខ្ញុំជាមួយនឹងកូនជាងកំពុងតែប្រែកាយប្រែកាឡាជូនម៉ែកូនពីរនាក់មិញហើយបងប្អូនចាំមើលមើលថាប្លែកអត់បងប្អូនណាប្លែកប៉ុណ្ណាចូលគេចុះអត់នៅកន្លែងកម្មវិធីមង្គលការបងប្អូនណាកំពុងតែថែមកំពុងតែថយកំពុងតែតបកំពុងតែប៊ីអើយ រងចាំតាមដានទស្សនាទាំងអស់គ្នាបងប្អូនណាចាំមើលថាប្លែកប៉ុណ្ណាបាទឥឡូវចិត្តស្រាច់ហើយត វ៉ាវអូយឡើងដូចជំទាវវ៉ាវអូហូបងប្អូនមើលនេះអូយតែប៉ុណ្ណឹងចូលគេចូលបាត់ហើយនេះអូបាទចូលណាកូនអ៊ីវ៉ាវបងប្អូនអូយអើយជុំកូនកូនអ៊ីមិញហ្នឹងមែន ចា អូបងប្អូនអូហាកញ្ចក់ទៀតអូទាំងកញ្ចក់ទាំងអីទៀតបងប្អូនកញ្ចក់នៅហ្នឹងដែរ ចា អូបងប្អូននៅនេះគឺថាអត់មានតោះទេណាតាំងពីក្បាលរហូតដល់ចុងជើងបងប្អូននៅនេះអូយបងប្អូនអូ អើ ដូចក្រំ7ស្អុយអូហូចំណែកកូនស្រីគាត់វិញបងប្អូននេះអូនងាកមកណែមកអូនមកអូបងប្អូន model ជាគ្នាបងប្អូនណាអូយអូនអាញឹមតិចមើលអូនយើងអាញឹមកាន់តែស្អាតអូនណាអាញឹមគឺថាអត់មានអស់ដើមអស់អីទេអូនអាញឹមអូនអាញឹមមកចេញថ្មិញអូនអាញឹមមកចេញថ្មិញមើលខ្ញុំធានាថាអូនអាញឹមអត់ចេញថ្មិញទេណាចេញកលើតបងប្អូននេះមើលក៏មើលកញ្ចក់បន្តិចទៀតមើលបងប្អូននេះណាទាំងកញ្ចក់ណាបងប្អូនទាំងពីក្បាលដល់ចុងជើងកុំភ្លេចមករចនាសាឡ